បាទសូមស្វាគមន៍ជាថ្មីមកកាន់វគ្គបណ្ដុះបណ្ដាលស្ដីពីការប្រើប្រាស់ប្រព័ន្ធព័ត៌មានភូមិសាស្ត្របាទដែលភាសាអង់គ្លេសយើងហៅថាយើងហៅកាត់ថា GIS បាទមិន QGIS បាទសំដៅហៅថា GIS ហើយក្នុងវគ្គបណ្ដុះបណ្ដាលនេះយើងប្រើកម្មវិធីមួយដែលមានឈ្មោះថា QGIS ដែលជាកម្មវិធីដែលមានប្រភពកូដបើកចំហគឺដែលនិយាយថ្លៃថាជាកម្មវិធីដែលមិនចាំបាច់បង់លុយក្នុងការប្រើប្រាស់យើងអាចទាញយកពីអ៊ីនធឺណិតយកមកដំឡើងប្រើប្រាស់បានដោយមិនចាំបាច់មានការបង់ជា license បាទកាលពីវគ្គមុនខ្ញុំបានបង្ហាញរួចហើយអំពីការដំឡើងកម្មវិធី QGIS បាទហើយយើងបានដំឡើងបានជោគជ័យហើយខ្ញុំក៏បានបើកបង្ហាញអស់លោកលោកស្រីអំពីទាំងអន្តរកោឬហៅជាភាសាអង់គ្លេសថា interface របស់ QGIS បានមួយផ្លែតបាទអញ្ចឹងនៅសម្រាប់វគ្គនេះយើងនឹងផ្នែកនេះយើងនឹងមើលអំពី interface របស់ QGIS ម្ដងទៀតហើយបានស៊ីជម្រៅជាងមុនបន្តិចបាទអញ្ចឹងដើម្បីចាប់ផ្ដើមយើងបើកកម្មវិធី QGIS របស់យើងមកបាទដោយសារថាកម្មវិធីចំនួនទី3 QGIS Desktop ចំនួនទី3ទើបតែត្រូវបានដាក់ឲ្យប្រើប្រាស់អញ្ចឹងខ្ញុំចង់ឲ្យយើងរៀនប្រើប្រាស់កម្មវិធីនេះទៅពីព្រោះវានឹងមានលក្ខណៈយូរអង្វែងព្រោះយ៉ាងហោចណាស់ខ្ញុំមួយឆ្នាំពីរឆ្នាំទៅ3ឆ្នាំទៀតដែរតម្រូវឲ្យគេកែចំនួនឡើងទៅ4ឬអីអញ្ចឹងវាមានលក្ខណៈយូរអង្វែងជាងកម្មវិធីចាស់ 2.18 នេះมันយូរទេបន្តិចទៀតហ្នឹងអាចនឹងហួសសម័យកាលបាទអញ្ចឹងសូមចុចបើកលើវាមកក្នុងករណីដែលអស់លោកស្រីមិនបានដាក់ icon ដាក់ shortcut ទៅលើផ្ទាំងនេះលោកស្រីអាចដាក់វាបាននៅលើផ្ទាំងនេះព្រោះយើងស្រួលបើកថ្ងៃក្រោយព្រោះសិនជាយើងមិនដាក់វាអញ្ចឹងទេយើងត្រូវ scroll ត្រូវទាញចុះឡើងរួចហើយមករក folder នេះអញ្ចឹងចំណាយពេលវេលាយូរបាទអញ្ចឹងសូមចុចមករកហើយ right click លើវារួចហើយដោយសារខ្ញុំដាក់រួចហើយអញ្ចឹងឃើញថា unpin ប៉ុន្តែបើសិនជាយើងមិនទាន់ដាក់វាលើផ្ទាំង start screen ហ្នឹងទេគួរតែឃើញដាក់ថា pin to start បាទអញ្ចឹងសូមចុចអាហ្នឹងទៅយើងនឹងបានរបៀបនេះត្រឡប់មកមើលផ្ទាំងអន្តរកោQGIS ឬក៏ interface របស់ QGIS វិញបាទផ្នែកដែលសធំជាងគេនេះគេហៅថា map area បាទឬក៏ផ្ទាំងឬក៏ផ្ទៃសម្រាប់ការធ្វើផែនទីអញ្ចឹងការងារធំរបស់យើងដែលត្រូវធ្វើជាមួយនឹង QGIS គឺភាគច្រើនដំណើរការនៅលើផ្ទាំងពណ៌សផ្ទាំងពណ៌សធំមួយនេះចំណែកនៅផ្នែកខាងលើបំផុតនៃ interface នេះយើងមាន menu បាទ menu បាទហើយក្នុងហ្នឹងមានដូចជា project edit view ហើយមានជាច្រើនដែលមួយមួយហ្នឹងមានមុខងារនិងតួនាទីផ្សេងផ្សេងនៅពីក្រោម menu នេះយើងមានរបារឧបករណ៍ឬក៏ toolbar បាទមានច្រើនរបារក្នុងនេះបាទអានេះមួយអានេះហៅ project toolbar ហើយមួយនេះគឺ map navigation toolbar បាទលោកស្រីប្រហែលជាសង្កេតឃើញហើយពាក្យ map navigation នៅខាងក្រោមនេះជា tips នៅខាងក្រោមនេះ
បាទដោយហេតុថាខ្ញុំបានពង្រីកអសរធំធំស្រួលក្នុងការមើលគឺបើយើងឃើញថាពាក្យនេះវាដាច់បើមិនបើអស់លោកមិនបានពង្រីកឲ្យធំដូចខ្ញុំទេហើយនឹងពាក្យនឹងឃើញចេញពេញអញ្ចឹងមកគឺ map navigation tool បាទនៅសល់ផ្សេងផ្សេងជាច្រើនទៀតដែល tool មួយចំនួនមានពណ៌ប្រផេះនេះបញ្ជាក់ថាជាឧបករណ៍ដែលនៅមិនទាន់ដំណើរការនៅឡើយទេបាទនៅពេលដែលយើងធ្វើស្អីមួយយើងដាក់ទិន្នន័យបញ្ចូលឬក៏យើងចាប់ផ្ដើមធ្វើការងារអីមួយដែលទាមទារឲ្យឧបករណ៍នឹងដំណើរការពេលនោះវានឹងបដូរពណ៌ទៅជាពណ៌ធម្មជាតិបាទលែងពណ៌ប្រផេះអញ្ចឹងបាទនៅផ្នែកខាងឆ្វេងដៃនៃផ្ទាំងអន្តរកររបស់យើងយើងឃើញមាន panel 2នេះបាទអានេះគេហៅ panel ដែលមួយជាខាងក្រោមនេះហៅថា browser panel បាទ browser panel នេះមានមុខងារនៅទូនេទីប្រហាក់ប្រហែលគ្នាជាមួយនឹង Windows File Explorer ដែលយើងតែងតែប្រើជាប្រចាំនេះបាទប្រហាក់ប្រហែលគ្នាព្រោះទូនេទីរបស់វាគឺធ្វើការគ្រប់គ្រងរៀបចំចាត់ចែងទិន្នន័យបាទអូខេនៅខាងលើនេះយើងមានផ្ទាំងមួយទៀតគេហៅឈ្មោះថា Layers Panel បាទទាំងនេះនឹងផ្ទុករាល់ទិន្នន័យដែលអស់លោកលោកស្រីត្រូវប្រើដែលអស់លោកលោកស្រីបានប្រើនៅក្នុងផែនទីអញ្ចឹងបើខ្ញុំប្រសិនបើខ្ញុំបញ្ចូលទិន្នន័យមួយមកក្នុងផ្ទាំងពណ៌សនេះអស់លោកលោកស្រីនឹងឃើញវាលេចចេញនៅលើនេះបាទខ្ញុំធ្វើជាឧទាហរណ៍បង្ហាញមួយឧទាហរណ៍ថាខ្ញុំបញ្ចូលកម្មវិធីមួយនេះតាមរយៈចុច2ដងឬ double click យើងឃើញថា layer មួយនឹងត្រូវបង្កើតឡើងនៅក្នុង panel នេះបាទដែលតំណាងឲ្យទិន្នន័យដែលយើងទើបតែបានបញ្ចូលមកក្នុង map area នេះបាទចំណែកនៅខាងឆ្វេងដៃជាបន្តនេះមាន tool មួយចំនួនដែលជួនកាលមានជួនកាលគ្មានបាទអាស្រ័យទៅលើចំណងចំណូលចិត្តរបស់យើងបាទខាងលើនេះក៏យើងអាចបិទវាចោលបានដែរបើមិនជា tool មួយចំនួនដែលយើងមិនសូវដែរប្រើទុកវានាំចង្អៀតបាត់វាចោលក៏បានដែរបាទហើយនៅខាងក្រោមនេះមានគេហៅថារបារតម្រុយ coordinate ក្នុងនេះយើងមានបាទ coordinate របស់ pointer របស់ mouse របស់យើងនេះបាទដូច coordinate នៅចំណុចបាតដៃដែលខ្ញុំកំពុងរំកិលនេះយើងឃើញថានៅកន្លែងខាងក្រោម coordinate នេះវាក៏រំកិលឡើងដែរហើយនៅជាប់នេះយើងមាន scale មានន័យថាមានមាត្រដ្ឋានដែលផែនទីយើងកំពុងបង្ហាញបាទហើយមាន rotation បាទ rotation បង្វិលវាលែងចំបើសិនមកយើងចុចបដូរ rotation មុំនេះមុំបង្វិលនេះនឹងទិន្នន័យរបស់យើងលែងខាងលើចំខាងជើងខាងត្បូងចំខាងក្រោមទៀតហើយបាទយើងងាកឧទាហរណ៍ខ្ញុំឧទាហរណ៍ឲ្យបាទយើងឃើញថាអូប្រទេសតំណាងរូបនេះដែលជាដែលថាទៅក្នុងស្រុកយើងឃើញនៅប្រទេសយើងឃើញវាងាកអញ្ចឹងយើងត្រឡប់មកដូចដើមវិញមកបាទរក្សាវាអញ្ចឹងទៅកុំឲ្យវិញបើនៅក្នុងករណីដែលយើងចង់ឲ្យវិញយើងអាចកែនេះបាទបើចំណែកនៅជាប់នេះគឺជាឈ្មោះប្រព័ន្ធតម្រុយបាទដែលយើងប្រើសម្រាប់ផែនទីមួយនេះបាទរបារខាងក្រោមនេះមានអត្ថប្រយោជន៍ច្រើនពីព្រោះវាផ្ដល់ព័ត៌មានគេហៅថាព័ត៌មានផ្ទាល់ព័ត៌មានផ្សាយផ្ទាល់ព័ត៌មាន live បាទព័ត៌មាន live information នៅក្នុងនេះ
ប្រសិនបើអស់លោកលោកស្រីច្រឡំដៃចុចបិទនេះពូលហើយគ្មានវិធីសាស្ត្រថាមិនដឹងថាទៅរកវានៅឯណាឃើញដើម្បីបើកវាមកវិញបាទសូមកុំភ័យព្រួយវាអត់មានបាត់ទៅណាទេវានៅតែក្នុងនឹងឯងបាទយើងអាចចូលទៅរកវាមកវិញបានដោយចុចលើ view រួចហើយទៅកាន់ toolbar សូមទៅបាទទៅកាន់ panel រួចហើយជ្រើសរើសយក panel ដែលយើងបានបិទមិញទី1ឈ្មោះ layer layers បាទហើយទី2ជា browser អញ្ចឹងចុចយើង browser រួចស្អីនឹងឃើញរបៀបនេះហើយបើកមកសារទៀតបាទសូមទោះដែរពីព្រោះត្រូវចុចច្រើនដងបើសិនជាបិទច្រើនគឺត្រូវចុចច្រើនដងអត់អាចចុចម្ដងហើយចុចបន្តគ្នាដោយការប្រើ keyboard shift ឬក៏អីឬក៏ control អីបានទេអញ្ចឹងត្រូវបើកម្ដងមួយបាទដូចគ្នាអញ្ចឹងដែរ toolbar ប្រសិនបើយើងចង់បិទវាបាទយើងចូលទៅក្នុង view ចូលទៅក្នុង toolbar ហើយដក tick ចេញអានឹងយើងនឹងបិទវាបាទចំណុចពិសេសរបស់ toolbar គឺវាអាចរំកិលបានអញ្ចឹងបើសិនជាយើងមិនពេញចិត្តទីតាំងកន្លែងហ្នឹងថាវាមានបញ្ហាអីជាមួយនឹងចំណោចិត្តរសនិយមរបស់យើងយើងអាចបដូរទីតាំងវាដាក់ទៅខាងណាក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំសង្កេតឃើញថាទីតាំងដែលខ្ញុំចូលចិត្តប្រើគឺនៅខាងនេះបាទហើយខ្ញុំទុកផ្ទៃធំពលីនេះទៅនេះបាទអញ្ចឹងនៅលើផ្ទាំងអន្តរកោ QGIS interface របស់ QGIS នេះគឺខ្ញុំបង្ហាញដល់ត្រុសប៉ុណ្ណឹងបាទមុននឹងបញ្ចប់ខ្ញុំសូមបញ្ជាក់អំពីអ្វីដែលខ្ញុំបាននិយាយពីមុនថា tool មួយចំនួនឬក៏ឧបករណ៍មួយចំនួនវាពណ៌សខ្មៅបាទដូចជាមួយនេះកាលពីមុនវាសខ្មៅទេប៉ុន្តែនៅពេលដែលខ្ញុំបញ្ចូល layer មួយចូលទៅវាបានបដូរពណ៌ទៅជា color ទៅជាពណ៌ធម្មជាតិមានន័យថាឧបករណ៍មួយនេះឥឡូវនេះដំណើរការហើយលោកអ្នកអាចចុចលើវាបានវានឹងដំណើរការបាទនៅពេលដែលវាដំណើរការបើយើងដាក់ pointer របស់យើងចំពីលើវានេះវានឹងបដូរពណ៌អាខាងក្រោយនេះបន្តិចដើម្បីបញ្ជាក់ថាវាកំពុងតែត្រៀមខ្លួននឹងធ្វើការងារឲ្យយើងចំណែកអាប្រភេទនេះយើងដាក់ pointer លើវាវាអត់មានចេញបដូរពណ៌ខាងក្រោយនេះទេបាទខុសគ្នាបាទយើងសូមសង្កេតមើលបាទអញ្ចឹងសូមអរគុណហើយការបង្ហាញអំពីផ្ទាំងអន្តរកោឬក៏interface របស់ QGIS សូមបាទបញ្ចប់ត្រឹមប៉ុនេះបាទសូមអរគុណ